មេរៀនទី1សាលាកុមារមេត្រីអំណាចចូលអានអត្ថបទខាងក្រោមមួយឆ្លើយនឹងសំណួរសាលារៀនខ្ញុំជាសាលាកុមារមេត្រីសាលានេះរៀននេះសង់លើទីទួលមានបរិវេណធំទូលាយហើយនឹងរបងព័ទ្ធជុំវិញក្នុងបរិវេណសាលារៀនមានអគារ3ខ្នង18បន្ទប់ហូបនៅក្នុងទីធ្លាមានដងទង់ជាតិជាតិសួនច្បារសួនកុមារទីលានកីឡានិងដើមឈើធំធំនៅខាងក្រោយអគារមានសួនជីវៈចម្រុះសួនបន្លែនិងបង្គន់អនាម័យសម្រាប់សិស្សប្រុសសិស្សផ្សេងអេសិស្សស្រីផ្សេងពីគ្នា ក្នុងបន្ទប់ទឹកនីមួយនីមួយមានតុកៅអីក្តារខៀនតាមជញ្ជាំងមានរូបភាពភាពពាក្យស្លោកនិងមានតាំងស្នាដៃសិស្សលាក់និងលាក់ហាសាលារៀនខ្ញុំស្អាតគ្មានសម្រាមហាមនិងមានពណ៌បៃតងសបំពងជានិច្ចហើយសិស្សទាំងអស់ពេញចិត្តនៅចិត្តនឹងការសិក្សានៅក្នុងសាលារៀននេះណាស់នៅចុងឆ្នាំពួកគេបានឡើងថ្នាក់ទាំងអស់គ្នា ហើយគ្មានសិស្សបោះបង់ចោលការសិក្សាឡើយ។